มิงค่อยมิงทอดดำมาตีนิซ่อจ้าเลิกปัตตนาลืมเลยញ៉ាំញ៉ាំញ៉ាំជាមួយហតដកឡាក់គីដ៏សម្បូរបែបផ្លែឆ្ងុយឆ្ងាញ់លើពីនេះហតដកឡាក់គីញ៉ាំលេងក៏បានឆុងមីក៏បានដាក់ក្នុងសាំងវិចក៏បានញ៉ាំបែបណាក៏ឆ្ងាញ់ឥឡូវនេះហតដកឡាក់គីផលិតតាមស្តង់ដារនិងបច្ចេកវិទ្យាអូស្ត្រាលីដែលធ្វើឲ្យហតដកឆ្ងាញ់ប្លែកខុសពីហតដកធម្មតាបើមិនបានសាពិតជាគួរឲ្យស្ដាយហើយសួយដល់ហើយនេះតើអ្នកម៉ាក់និយាយមិនទាន់ដឹងសាច់រឿងផងបើជាទៅជួបមនុស្សឈួតទៅវិញធុញដល់ហើយអូយអូនណៃនេះអូនឡើងទៅលើនឹងពួកឯងអូនចុះមកវិញមកជើងច្រើនពេកពេលដែលក្មួយមិនសូវធ្វើចលនាពេលនោះជើងរបស់ក្មួយនឹងឆាប់ជាមិនខានព្រោះអីមើលទៅសភាពជើងរបស់ក្មួយគឺក្រឹកខ្លាំងណាស់អញ្ចឹងមានន័យថាខ្ញុំមិនអាចដើរបានមែនទេអ្នកមីងប៉ិតមែនហើយក្មួយតែក្មួយកំភៃអីព្រោះអីមើលញ៉េះបានផ្សំឆ្នាំខ្មែរប្រអប់ជាមួយនឹងជើងក្មួយរួចហើយក្មួយនៅចាំមីងនឹងមកផ្លែសិនហើយណាចាអ្នកមីងក្មួយសៃឈើច្រត់បើសិនជាក្មួយចង់ចេញទៅក្រៅក្មួយប្រាវវាទៅដើម្បីកុំឲ្យជើងរបស់ក្មួយឈឺលើសដើមចាស់អ្នកមីងបើអញ្ចឹងក្មួយសម្រាកទៅមីងទៅមើលកណ្ដុរសិនអ
มินไซนี่อันดอทนะปราเชิญจรอดให้ไอខាងក្រៅមែនតើចុះអ្នកណាជាអ្នកនៅលើធ្នឹមនោះតើมันអាចទៅរួចទេហេតុអីបានជានឹងខ្មោចស្រីម្នាក់នោះឲ្យរួចផុតពីសំណាញ់មុនអាគមរបស់យើងបានអញ្ចឹងไมโครខ្ញុំជម្រាបសួរអឺល្អហើយតានេះไมโครមកដល់ផ្ទះខ្ញុំមានការអីមែនទេតាកូនស្រីរបស់ឯងនៅផ្ទះទេកូនស្រីតើម៉ៃគ្រូរកកូនសៃមានការអីទៅកុំនិយាយបោកបាច់ច្រើនយើងសួរថាកូនរបស់ឯងគេនៅផ្ទះទេគឺកូនសៃអត់នៅផ្ទះទេម៉ៃគ្រូអញ្ចឹងតើគេទៅណាគឺខ្ញុំបានយកកូនសៃឲ្យទៅរស់នៅជាមួយប្អូនខ្ញុំនៅស្រុកបាត់ហើយម៉ៃគ្រូវិវរហើយកូនស្រីរបស់ឯងច្បាស់ជាមានគ្រូថ្នាក់ជាមិនខានមានគ្រូថ្នាក់នេះម៉ៃគ្រូនិយាយពិតមែនទេចុះយើងក៏ហោះឯងធ្វើអីទៅខ្មោចស្រីម្នាក់នោះបានរួចផុតពីសំណាញ់មុនអាគមរបស់យើងហើយពេលនេះកូនស្រីរបស់ឯងច្បាស់ជាមានគ្រោះថ្នាក់ជាមិនខានហាអញ្ចឹងមានន័យថាកូនស្រីមិនបានខកខ្ញុំទេនេះតើឯងមានន័យថាយ៉ាងម៉េចហ្នឹងគឺកូនស្រីបានប្រាប់ខ្ញុំថាខ្មោចស្រីម្នាក់នោះបានទៅលងបន្លាយក្បាប់កូនស្រីទៀតហើយម៉ៃគ្រូម៉ៃគ្រូជួយកូនស្រីរបស់ខ្ញុំផងអាឡូអាឡូអនខលអាឡូមកកាឥឡូវនេះមានរឿងធំហើយតើតើមានរឿងអីទៅអូនខ្មោចស្រីមិនបានប្រយ័ត្នធ្វើឲ្យក្រិកកជើងឥឡូវនេះខ្មួយសៃដល់មិនរួចនោះតែហាមានរឿងនៅតាក់នឹងផងមិនមែនហើយបងបើបងបានមកមើលខ្មួយសៃនៅយប់នេះគឺកាន់តែល្អអូនថលបងអរគុណច្រើនហើយបងនឹងប្រញាប់ទៅទីនោះម៉ៃគ្រូម៉ៃគ្រូជួយកូនរបស់ខ្ញុំផងញ៉ាំញ៉ាំញ៉ាំជាមួយ hot dog lucky ដ៏សម្បូរបែបផ្លែឈ្ងុយឆ្ងាញ់លើពីនេះ hot dog lucky ញ៉ាំធម្មតាក៏បានឆុងមីក៏បានដាក់ក្នុងសាំងវិចក៏បានញ៉ាំបែបណាក៏ឆ្ងាញ់ឥឡូវនេះ hot dog lucky ផលិតតាមស្តង់ដារបច្ចេកវិទ្យាអូស្ត្រាលីដែលធ្វើឲ្យ hot dog មានរសជាតិឆ្ងាញ់ប្លែកខុសពី hot dog ធម្មតាបើមិនបានសាកគឺពិតជាគួរឲ្យស្ដាយ hot dog lucky មួយដើមត្រឹមតែ500រៀលទេទៅរកឯណាបានឆ្ងាញ់ហើយតម្លៃថោកទៀតhot dog lucky មានច្រើនរសជាតិដូចជារសជាតិមីហាលរសជាតិពោតអាំងរសជាតិសាច់អាំងរសជាតិសដាច់ត្រីនិងរសជាតិហាលកម្រិត3ហើយរសជាតិណាក៏ឆ្ងាញ់បាញ៉ាំ hot dog ត្រូវតែញ៉ាំ hot dog lucky
ឃើញមិញថលដាំមកទីនេះសោះចាឥឡូវបាត់តាលឿនម្លេះចឹងហើយទៅខ្ញុំចេញមកដល់លេងនៅខាងក្រៅហ្នឹងណាអូអញ្ចឹងទេអីមិញឃើញក្មួយចេញមកតែម្នាក់ឯងអញ្ចឹងហើយទៅមិញមកតាមហ្នឹងណាអ្នកមិញមកតាមខ្ញុំក្រែងមិញនេះខ្ញុំជាអ្នកតាមអ្នកមិញទីតើក្មួយស្អីក្មួយនិយាយថាយ៉ាងម៉េចហ្នឹងអត់មានអីទេអ្នកមិញចោះកតោងដែរអ្នកមិញកាន់មកទីនេះមិញអ្នកមិញយតនាបាត់ហើយកតោងតើកតោងអីទៅមិញណាឃើញក្មួយដើរមកតែម្នាក់ឯងអញ្ចឹងហើយទៅមិញមកតាមខ្លាចក្រែងលោក្មួយនេះមានគ្រោះថ្នាក់មិញណាអាចជួយយកអាសាបានបានអ្នកមិញមិនបានមកទីនេះអញ្ចឹងអ្នកណាគេជាអ្នកដើរកាន់កន្ទោមកទីនេះទៅតើក្មួយចង់និយាយពីអីហ្នឹងមិញមិនយល់ទាល់តែសោះតែក្មួយក៏មិនរំអីមិញណាបានតែត្មាក់ក្មួយរួចហើយម៉ាក់របស់ក្មួយនឹងមកលេងក្មួយនៅយប់នេះនេះអ្នកមិញនិយាយពិតមែនទេពិតមែនហើយក្មួយក៏ប៉ុន្តែឥឡូវមេឃរៀងល្ងាត់ហើយតោះយើងប្រញាប់ទៅផ្ទះវិញចាស់អ្នកមិញ